បន្ទាប់អំពីចប់ប្រវិន័យទៅនេះទូលបង្គំខ្ញុំបកករណាខ្ញុំនឹងងាកលើកបច្ឆាវិសាចនាអំពីបិដកពីរគឺសុតន្តបិដកនិងអភិធម្មបិដកជាពួកអត្តវិធីអត្តវិធីនឹងចម្រើនសូមប្រុងប្រៀបរៀបសតិសមាធិចាំឆ្លើយសំណួរនៅបិដកទាំងពីរគឺសុតន្តបិដកនិងអភិធម្មបិដកជាបិដករៀបរាប់អំពីប្រសូតនិងផ្លូវចិត្តទៅតាមច្បាប់របស់ពុទ្ធសាសនាឥឡូវនេះដំបូងបំផុតខ្ញុំសូមសួរអំពីពាក្យថាសុតន្តបិដកសុតន្តបិដកសុតន្តបិដកនេះបើយើងកាត់ទៅជាពាក្យកំណាត់កំណាត់ពាក្យហ្នឹងតើវាមានកំវាមានប្រមាណបទអ្នកសូមវិសាចនាមើល នឹងចាប់ផ្ដើមមានចម្លើយជូនដល់ធម្មវិធីជាបឋមសូមគោរពថ្វាយបង្គំចំពោះសម្ដេចព្រះវណ្ណរតន៍ប្រសង់នាយករងទី3នៃព្រះជាណាចក្រកម្ពុជាទាំងសម្ដេចដែលមានសមត្ថភាពគ្រប់គ្រងប្រសង់4300ជាងនៅក្នុងប្រទេសកម្ពុជាជាទីគោរពសក្ការៈសូមថ្វាយបង្គំព្រះជាធម្មនុក្រមដែលជាសាវកកូនចៅរបស់សម្ដេចក្នុងថ្វាយបង្គំព្រះនាគថែដែលព្រះអង្គមានតួនាទីខាងកំពង់ចាមជានាយកគ្រប់គ្រងសាលាវិទ្យាល័យបង្កប់និងព្រះអង្គជាប្រធានអភិវឌ្ឍពុទ្ធសាសនានិងសង្គមដែលនិមន្តមកតួនាទីក្នុងនេះជាពនិកថែជាទីគោរពនិងសូមគោរពលោកយាយដូនជីតាជីទាំងអស់ឯកឧត្តមអញ្ញាលោកជំទាវលោកលោកស្រីជាសាសនិកមហាឧបាសិកាគ្រប់តួនាទីនិងឋានៈមហាឧបាសិកាអចិត្តផោដែលជាញោមរបស់សម្ដេចជាទីគោរពក្រោយអំពីអភិវេទនកិច្ចសូមប្រោសប្រទានសម្ដេចទ្រង់អនុញ្ញាតឲ្យទូលបង្គំដើម្បីមានវត្តមានឆ្លើយប្រសោតបីដកភាសាសំណួរខាងដើមសុតន្តបេតកាទៅជាភាសាបាលីសុតតាំងអន្តសុតតៈអន្តੰបេតកាបើប្រែទៅជាស័ព្ទបាលីចេញមកជាភាសាងាយស្រួលពុទ្ធបរិស័ទនឹងស្រាប់បានប្រែថាខ្សែឬប្រែថាសំដែងឬប្រែថាការអប់រំបាទដូចជាការរណសេដែលជាផ្លូវលោករបស់យើងនេះការអប់រំការតំណាក់តំណងការតាក់ទាញរួមមកជាកិច្ចបំភ្លឺដោយការសំដែងបែបប្រសូតបេតកាដីគុណសម្ដេចអស់លោកបានជ្រាបហើយគឺជាភាជឬក៏ជើដែលសម្រាប់ត្រនៅសតន្តបិដកគឺប្រសូតនឹងឯងសូមធម្មវិធីជ្រាប សាធុត្រឹមត្រូវហើយព្រាជសម្រាប់ត្រនៅប្រសូតសម្រាប់ត្រសម្រាប់ដាក់នៅប្រសូតទាំងអស់ឲ្យឈ្មោះទៅសតន្តបិដកសតន្តនិវៈអន្តੰសតន្តੰដូច្នេះគេក្រំតែដាក់ប្រគ្រប់ពាក្យទេសំខាន់សតៈសតៈសតន្តនិវៈអន្តੰសតន្តੰបទសមត្ថនាមអត្តវិទីបានឆ្លើយមកជាសេចក្តីហើយបិដកនឹងគឺប្រែមកទៅត្រោទ្រួងនៅផ្នែកប្រសូតទាំងអស់មានប្រមាណធម្មខណ្ឌក៏ដោយសតន្តបេតកម្មកតិប្រមាណណាងអវសអត្តវិទីមើលសតន្តបិដកនេះបើចែកទៅជាកម្មពីរមានប្រមាណកម្មពីរអ្នកសូមវិសាចនា បញ្ចវិឃាំសតបេតកម្មសតន្តបិដកគឺប្រសូតមាន5កម្ពីសូមធម្មវិធីជ្រាប 5កម្ពីនឹងមានឈ្មោះដូចម្ដេចខ្លះអានេះសូមវិសាចនា ទី1ទីខនិកាយោមជ្ឈិមនិកាយោសង្យុត្តនិកាយោអង្គុត្តរនិកាយោ ខុទ្ទកនិកាយយោរួមស្មើនឹង5សូមធម្មវាទីជ្រាប សាធុគម្ពីរទីខៈនិកាយរហូតដល់ខុទ្ទកនិកាយសុទ្ធតែបាលីយាយយាយនៅម្ដុំយើងនេះគាត់មិនធ្លាប់ទៅរៀនប្រហែលបាលីដូចអត្តវាទីហ្នឹងទេមើលទីខៈនិកាយហ្នឹងប្រែតែម៉េចមជ្ឈិមនិកាយហ្នឹងប្រែតែម៉េចសង្យុត្តនិកាយហ្នឹងប្រែតែម៉េចអង្គុត្តរនិកាយហ្នឹងប្រែតែម៉េចមើលប្រែបន្ថែមបន្តិចទៀតមើលអត្តវាទីសូមវិសាចនី ទីខៈនិកាយមុនប្រែទីខៈគឺមួយបទកាយអឬកាយៈមួយបទទីខៈអ្នកប្រាជ្ញលោកប្រែទៅវែងបាទមានអត្ថន័យវែងវែងរីកាយៈគេប្រែថាពួកឬក្រុមរួមមកទីខៈនិកាយពួកធរវែងវែងហើយឯមជ្ឈិមនិកាយគឺនិកាយដែលលោកសម្ដែងជាក្រុមអាផ្នែកធរកណ្ដាលហើយសង្យុត្តនិកាយអង្គុត្តរនិកាយពីរហ្នឹងទុកឲ្យធម្មវាទីខុទ្ទកនិកាយខាងចុងគឺនិកាយឯតូចតូចអាហ្នឹងសូមធម្មវាទីជ្រាប អត្តវាទីទូសួរសម្ដេចវាមិនដែលទឹកទលេ4មុខឯណាហូរពីឡើងទៅកញ្ចេះវិញនោះទេហើយកុំធ្វើឆ្លើយមកកិច្ចកក់ចំឆ្លើយមិននៅប្រកបទុកអីពី3ទៅ2ហ្នឹងវាត្រូវតែឆ្លើយឲ្យចប់ទៅទឹកទៅហូរពីលើចុះទៅក្រោមធ្លាក់ទៅសមុទ្រទៅវាមិនដែលហូរពីសមុទ្រឡើងទៅកញ្ចេះវិញទេណាវិន័យវាទីយោមិននេះបើអត្តវាទីមិនអនុគោះមិនបាច់សូមប្រអីទេព្រោះប្រមាណ20ឆ្នាំជាងហ្នឹងដែលបានជួបគ្នាផងហ្នឹងខ្ញុំបានជួបថ្ងៃហ្នឹងណាត្រឹមត្រូវហើយនិកាយប្រែតពុទីខៈវែងតូចវែងវែងឲ្យឈ្មោះតាទីខៈនិកាយជាទីហ្នឹងសោតមិនខ្លីមិនវែងមជ្ឈិមនិកាយសោតណាដែលរូបពលរាប់ទៀតថាមានទេវតាពលផងសង្យុត្តនិកាយក៏មូលបតោដែលទេវតាពលពួកសោតហ្នឹងហើយសោតខ្លីខ្លីជាទេជាទៀតថាសួរឆ្លើយខ្លីខ្លីទៅទេវតាទូទូព្រះកាលអង្គុត្តរនិកាយកពីដែលចែកអំពីខុទ្ទកបាប5ដណ្ដប់ប្រភេទគេហៅខុទ្ទកបាបឬខុទ្ទកនិកាយបើចឹងកពីទាំង5ហ្នឹងអត្ថវាទីហ្នឹងឆ្លើយត្រឹមត្រូវហើយបើប្រែក៏ត្រឹមត្រូវដែរគាត់សាកល្បងមើលទេឥឡូវចប់ដឹងទៀតកពីប្រសោតនេះអត្ថវិធីបើនិយាយពីទីខៈនិកាយចែកទៅតូចមាន34សោតមាន5មជាលសោតហ្នឹងជាដើមនឹងកពីទីខៈនិកាយកពីមជ្ឈិមនិកាយបើចែកទៅជាសោត252សោតមជ្ឈិមនិកាយសង្យុត្តនិកាយបើចែកទៅជាបតោក្នុងកពីសង្យុត្តនិកាយមាន7756បតោកពីអង្គុត្តរនិកាយបើគិតទៅជាបតោមាន9557បតោកពីខុទ្ទកនិកាយគេចែកជាប្រភេទនៃបាបមាន5ចន្លោះខុសបាបឯនោះមានខុទ្ទកបាបនឹងជាដើមច្រើនណាស់បើចឹងយាយតាស្ដាប់ពេលនឹងគាត់មកអាចចាប់បាននេះគឺសរុបបតោទាំងអស់ទាំង5ប្រទាំង2មកនេះមាន17615ប្រសូតឥឡូវនេះខ្ញុំចង់សួរឲ្យអត្ថវាទីសរុបប្រសូតមានជាង10000ប្រសូតយាយតាគាត់ចាំមិនគាត់ក៏លវល់សមាធិមិច្ចសិលបោសុខសិលបងប្អូនញាតិញោមទាំងអស់លវល់រកទីចិញ្ចឹមជីវិតរបស់គាត់មិនចេះទេបើនៅទៅលើអត្ថវាទីនោះហើយតែក្លាំងតឥឡូវចាំស្ដាប់សំណួររបស់ខ្ញុំ5ប្រទាំង2នេះមានទីខៈនិកាយជាដើមមានខុទ្ទកនិកាយជាទីបំផុតបើគិតទៅជាធម្មខណ្ឌមានប្រមាណនេះសូមវិសាចនេះ មាន21000ធម្មខណ្ឌសូមធម្មវេទីជ្រាប សាធុកុំអាស្លុតអត្ថវេទី21000ធម្មខណ្ឌក៏ពិបាកចាំមកជើងពេកឥឡូវសួរបន្ថែមលើនឹងទៅទៀតមិនទាន់ដេញដោលទៅនោះទេ21000បតមខណ្ឌត្រឹមត្រូវសសូតនឹងសូតគឺខ្ញុំបញ្ជាក់ទុកមកហើយ វិន័យវាទីឆ្លើយមិញនឹងវិន័យក៏ឲ្យឈ្មោះធម្មខណ្ឌ ប្រសូតក៏ឲ្យឈ្មោះធម្មខណ្ឌ អភិធម្មក៏ហៅថាធម្មខណ្ឌ ប្រសូតវិន័យគួរតែហៅវិន័យខណ្ឌហ្នឹងទៅ សតនបិដកគួរហៅសតនខណ្ឌអញ្ចឹងទៅ អភិធម្មបិដកគួរហៅថាអភិធម្មខណ្ឌ អមិនបានជាកពីកបីដែលមានធម្មខណ្ឌ 84000 បឋមខណ្ឌហៅថាធម្មខណ្ឌមួយម៉ាត់ វាផុសនៃគ្នាយ៉ាងម៉េច? អធិវេទីសូមវិសាចនាម្ដងទៀតមើល សូមរតនា សូមបញ្ជាក់អំពីពាក្យដែលអ្នកប្រាជ្ញបានកំណត់ថាធម្មខណ្ឌ ធម្មវាទីឆ្ងល់ពីរឿងបត្រៃបិដកទាំង3ដល់ខាងចុងហៅថាធម្មខណ្ឌ មូលហេតុធម្មខណ្ឌ ធម្មៈមកបោះ ខណ្ឌៈមកបោះ ធម្មៈគឺប្រែទៅតាមបតោគឺសភាវៈត្រូវទ្រង់ ដល់ប្រែទៅតាមវិន័យប្រែតកងឬអបត្តិ ដល់ប្រែទៅតាមអភិធម្មសំដៅយកចិត្តចេតសិកឯណោះ ដល់ពេលខណ្ឌគឺប្រែទៅកំណោឬកង ដូច្នេះវាទៅជាកងអបត្តិ ក្រុមអបត្តិ ឬក៏កងអាសភាវៈខឬក៏ចិត្តចេតសិក រួមមកដាក់នៅខាងចុងសរុបតែមួយម៉ាត់គឺធម្មខណ្ឌ ធម្មខណ្ឌទេឬផងធម្មខណ្ឌៈ ទាំងវិន័យ ទាំងបតោ ទាំងអភិធម្ម ដូចជំរាបជូនមកថ្វាយសម្ដេច ក៏ដូចជាអស់លោកទាំងអស់ខាងលើ សូមធម្មវិធីជ្រាប សាធុ ឯងស្មានបកែដល់អាចារ្យកាយបាទ ឆ្លោធေါ်ក៏ចំណាំអញ្ចឹង គេមិនអាចហៅមួយម៉ាត់ទាំងអស់គ្នានឹងហៅវិន័យខណ្ឌផង សតន្តខណ្ឌ អភិធម្មខណ្ឌបានទេ ព្រោះធម្មខណ្ឌដូចអត្តវិទីឆ្លោធម្មៈសម្ដីណាបល័យធម្មាសាសនាប្រើក្នុងវិន័យសិភេតាបៈ ចតរោធម្មាបរាជិកា ធម្មារិយបត្តិទាំងឡាយចតរោគូកងបរាជិកាឈ្មោះបរាជិក ហើយបើធម្មខណ្ឌណាប្រើក្នុងអភិធម្ម ដូចជាកុសលាធម្មា អកុសលាធម្មា អភិកតាធម្មា ធម្មារិចិត្តនិងចេតសិកទាំងឡាយ អកុកុសលាជាកុសល ធម្មារិចិត្តនិងចេតសិកទាំងឡាយ អកុសលាជាអកុសល អភិកតាជាអភិកត បើអញ្ចឹងគេចាត់ទុកថាធម្មៈក្នុងអភិធម្មប្រេតចិត្តចេតសិកក្នុងអភិធម្ម បើចុះបតោប្រេតសភាវៈ ឬប្រេតហោកងធម៌ ដូចជានហេធម្មោអធម្មោចឧភោសមៈវិបាកេណោអធម្មោនិរយ៉ាងនិសេធម្មោបាបេទេសុខតំ អខនាំសត្វទៅមរុទៅកងអាក្រក់ហ្នឹង ឲ្យដល់កងល្អនាំកាក់សត្វទៅកោឋានសួគ៌ ឥឡូវនេះសម្ដេចលោកកំពុងរៀបចំកងល្អមកដើម្បីឲ្យនាំបដិសន្ធិវិញ្ញាណញោមប្រុសរបស់លោកឲ្យទៅចុះតិបដិសន្ធិនៅក្នុងទុក្ខតិភព បើមិនទាន់ទៅដល់រូបភពអរូបភពទេ ឲ្យនៅក្នុងទេវលោកសោសបត្តិទឹកក10 មានអាយុទឹកជាដើម មានអធិបតីទឹកជាទីបំផុត ព្រោះកន្លែងនោះសេចក្តីសុខពិសេសខ្លែងជាងយើង ពិតមែនតែពុទ្ធសាសនាលោកពោលទុកមកថាសុខសពថ្ងៃដែលយើងមកនេះនេះ វាមិនមែនជាសភាវៈនោះទេ វាជាសមត្ថិសុខ ជាសមត្ថិសច្ចៈ យើងនាំគ្នាសំលមកទេ អាយុ70 80 60 50 ខ្លះទៅវាមានបានសុខឯណា អញ្ចឹងយើងឃើញសបាយហ៊ូហាទៅ គាត់នាំគ្នាសំលមកសុខណាស់ ស្រួលណាស់ អាហ្នឹងគេហៅថាសមត្ថិសច្ចៈ ទៀងទាត់នាំគ្នាសំលមកទេ តែជាពិតជាវៈសច្ចៈតកើតមកក្នុងត្រៃលោកទៅទុកទាំងអស់នេះ ចំច្រឡំមាត់ហ្នឹងលេងប៉ៅគូអត្តវិទីចប់ទេសនាយកមុខតែឯងមិនចឹង ឥឡូវអីទេ ចាំសួរថែមទៅទៀត មើលទៅតន្តបិដកប្រែមកធម្មខណ្ឌនេះក៏ឃើញអស់ហើយ ខ្ញុំចង់សួរចេះ បតោដូចបានបញ្ជាក់ទុកមកមិញនេះ 17615សូត្រ បើរួមបតោតែមានប្រយោជន៍ចេញពីកពីទាំង5មក តែមានប្រយោជន៍ច្រើនដល់អ្នកប្រតិបត្តិទាំងកុហកទាំងបព្វជិត តើមានប៉ុន្មាន មានសូត្រអ្វីខ្លះ សូមរកចែកបថ្វាយនិងចែកជូនដល់ពុទ្ធបរិស័ទជ្រាបដល់មើល សូមវិសាចនា បណ្ដាលសូត្រដែលវែង17615 រួមប្រខែមកនៅលើ6 ត្រឹមតែ6 សូមធម្មវិធីជ្រាប សាធុ 6សូត្រក្នុងស្អីខ្លះ មើលរាប់ឲ្យគ្រប់មកដាក់ដៃផង 1 2ឲ្យគ្រប់6នោះសូមវិសាជនី ដើម្បីឲ្យសមតោធម្មវាទីអ្នកដាក់ដៃខ្ញុំអត្តវាទីអ្នករាប់ធម្មចក្រកបវន្តនៈសោតមហាសមយៈសោតនិងបរាភវៈសោតសង្គាលោកវាតសោតនិងមង្គលសោតនិងរតនសោតរួមមកស្មើខាងដើមសូមធម្មវាទីជ្រាប សាធុចេះប្រឹងរាប់តលចប់កើតទៅដែរហើយស្មានរួមទៅមិញហ្នឹងឡើយនិយាយតាមអស់ជ្រាបឲ្យប្រសូតមានរាប់ម៉ឺនសោតសរុបមកដែលមានប្រយោជន៍ក្នុងការប្រណិប័តហ្នឹងគឺមាន6ទី1ធម្មចក្រកបវត្តនៈសោតដែលប្រសងលោកសាជាពីដើមបុរាណពីដើមពីសោតបត់អូពីសោតបត់គេបត់គេនៅគេវហនគេប៉ោរហូតគេតាមអស់តើនៅពីលោកផ្ដើមសមាជិកខាងបត់គេនោះដែរតាអានឹងទី1ទី2មហាសម័យសោតក៏សោតបត់អានឹងសោតធំធំដែលមានប្រយោជន៍ទី3សង្ឃាលវិតសោតសោតនឹងការសង្ឃាលតែថៃគាត់បដៅកូនគាត់ឈ្មោះសង្ឃាលបុត្រមនុស្សមិនចេះគោរពមេតាបៃតាលោកសកៃវិធីការសោកគ្រោះគ្នាទៅវិញទៅមកការតែគុកបិទភ័ក្រទាំងឆ្ងាយទាំងចិត្តទាំងចាស់ទាំងក្មេងប្រមូលផ្ដុំដើម្បីសេចក្តីសុខសង្ឃាលវិតសោតបរាភវៈសោតនិយាយពីវិនិច្ឆ័យ12ប្រការវិមាន12គាថាមង្គលសោតនិយាយពីសេចក្តីចម្រើនរតនសោតនិយាយពីធម៌មានកម្រងទូកែជានិសភូតានិកមានភូមិធម៌ទាំងអស់ព្រះអង្គសត្វតែចេះចាំមកហើយគិតទៅធម៌របស់ពុទ្ធមានច្រើនណាស់ប៉ុន្តែបើយើងរួមមកខ្លីសោតមានប្រយោជន៍ទូមានពៀនបដៅអប់រំតាមទូលបង្គំជាខ្ញុំខ្ញុំបការណាខ្ញុំគិតថាអង្គមកកថាក្នុងសម័យនេះគួរលើកយកបរាភវៈសោតមង្គលសោតយកមកបង្ហាត់បង្រៀនសិស្សសាស្ត្រសិស្សរហូតដល់ចំណុចពោចំពោះសម្ដេចសម្ដេចមិនមែនមានតួនាទីប៉ុណ្ណឹងទេសម្ដេចនឹងមានតួនាទីជាអគ្គិទៀតគួរលើកយកអត្ថបទពធនៅក្នុងមង្គលសោតនេះយកមកធ្វើជាកម្មវិធីសិក្សាព្រោះមានប្រយោជន៍ច្រើនណាស់សម្រាប់អប់រំកុលបុត្រកុលធីតាក្មេងចំនួនជួនក្រោយបើវាមិនបានទុស្រាក៏បានមួយចំនួនធំដែរព្រោះសោតនឹងនិយាយពីសេចក្តីចម្រើន38យ៉ាងនោះអានេះបើគិតទៅជាប្រេកពី4ក្បាលនេះគេប្រេប្រហែលឆ្នាំសមមចប់បើសម័យខ្ញុំសម័យសម្ដេចក្ដើមគ្រាន់តែខុសមកប្រយុទ្ធខុសហើយមកអាជើងវិធាគាត់ដែរមិនជើងធាឥឡូវនេះក្រោកឡើងសពោមកដល់នឹងសម័យជាដើមជាមានយូរតិចគាត់សម្ដេចហ្នឹងស្វាយសម្ដេចដល់វាយឲ្យសួរសួរថាមើលឯងកុំនៅវត្តអញឯ50ដៅឲ្យយកណាមើលយើងឆ្លើយមិនក្តាមតាបើមិនយក50ដៅឥឡូវបើយើងរត់ចេញទៅក្តាមតាទៅណាស់ខ្ញុំដាច់តាមិនលោកគ្រូតាតរឿងទៀតបើអញ្ចឹងវត្ត50ដៅអាទៅគ្រូពីសម័យទៅដើមអញ្ចឹងបាបដេកនឹកគុណអោបីតឲ្យបើគុំតែលេងគ្រូលេងមកជើងវិធាមួយខែពីរដងបានចាំតឥឡូវទេគ្រូប៉ុលពតទៅឲ្យសឹកទៅឲ្យជីកបលាយមានឲ្យភាវនាកម្មធម្មានុសតិសង្ឃានុសតិណាគិតតែជោគបគីជោគជោគបគីឲ្យសបាត់តាមកបែរឯងទៅជុំណែវិញចឹងអញ្ចឹងបានសបាយថ្ងៃភ្លេចធម៌ប្រទេសចេញណាគួរចាំវាគួរចិត្តមកវិញនោះឥឡូវហ្នឹងហើយធម៌ដែលមានបតោឥឡូវអត្តវាទីគ្រាន់តែជួយបន្ថែមប៉ុណ្្នឹងទេមិនទាន់រួចខ្លួនទេឥឡូវបតោទាំង6ដែលលើកយកមកមិញនេះខ្ញុំមិនសួរទេខ្ញុំសួរថាមង្គលសោតបុណ្យ100ថ្ងៃរបស់សម្ដេចតចាយគាត់គ្រាន់ប៉ុណ្្នឹងតើគួរសង្គ្រោះចូលបានទេក្នុងមង្គលសោតហ្នឹងមើលសូមសង្គ្រោះខ្លីឲ្យខ្ញុំប្រាប់ហ្នឹងសូមវិសាជនីបណ្ដាលសូមទាំង6ដែលរាប់មកថ្វាយជូនដល់ធម្មវេទីខាងលើនេះមានមង្គលសោតជាដើមមង្គលសោតនេះអាចសង្គ្រោះទៅលើកតបកិច្ចដែលទឹកបតីការដឹកនាំរបស់សម្ដេចក៏ដូចជាញោមរបស់សម្ដេចបានសូមធម្មវេទីជ្រាប ថាធុអត្តវាគិទីឆ្លើយថាមង្គលសោតនេះកម្មវិធីបុណ្យរបស់សម្ដេចនឹងគួរសង្គ្រោះចូលទៅក្នុងមង្គលសោតហ្នឹងហើយមើលអត្តវាទីមង្គលសោតនេះណែបើគិតទៅមង្គលសោតនេះបើគិតទៅក្នុងកោលាហលទាំង5គេចាក់តែមង្គលកោលាហលផងណា ព្រោះកលាហោក្នុងពុទ្ធសាសនាមានពុទ្ធកលាហោចក្រវត្តកលាកលាហោពុទ្ធកលាហោមង្គលកលាហោកបៈកលាហោមោនយកលាហោគាត់តែជ្រួលជ្រើមក៏ក្រើករពើពពុទ្ធព្រះដឹងស្ដេចចក្រពត្តិកើតក្នុងលោកចេះកាប់ចេះកោក្រំតែពីឆ្ងល់រោគមង្គលអសូរនេះអស់12ឆ្នាំចាញ់ជាវាកបៈវាកាទី10យ៉ាងមុតទម្រាំរកទាំងគាត់គឺកាប់បៈកោលាហោធ្វើចេះកាប់សុទ្ធតែសធាវិហាគុំបហោបកាប់ព្រះមុនថាតាមួយសែនឆ្នាំទៀតនឹងមានកាប់កលាហោបើចឹងគ្រាន់តែមង្គលអសូរហ្នឹងមិនមែនធម្មតាទេពីរដងចានបែកគ្នាតាំងពីមនុស្សលុះរហូតដល់ទេប្រាព្រំអក្និតនោះបែកជាពីរភពបែកជាពីរភពបណ្ណាចារសម័យនោះមេគេមាន3អាចារ្យទឹកអាចារ្យពុកអាចារ្យមុខនិងមេអាចារ្យនាំបបែកអាចារ្យទឹកតែកុំទៅឆ្ងល់អីឲ្យតែឃើញអ្វីអ្វីស្អាតទាំងគាត់ហើយអាចារ្យសុកតែប្រាស់ក្រោយជួបមិនត្រូវគេអាចតែសំលេងស្ដាប់ទៅវាព្រោះអានោះបានទាំងគាត់អាចារ្យមកថាមែនទេអាលឹកភ្លុកឆ្ងាញ់គិរីកកោឆ្ងល់អាំងបានជាមែនគាត់មានណាកាត់ដាច់មានទេវតាមួយអង្គទៅទូសួរតកៈទេវរាជថាទេកើតពីណាមកប្រឡងហ្នឹងក៏កើតពីមនុស្សទៅណាឯងមិនទៅទូសួរព្រះនៅវត្តចេតពុនព្រះអង្គគួងនៅនោះទៅសួរឯនោះបានធៀបរឿងមង្គលមិនណាណាដៃលឺទៅកើតឥឡូវហ្នឹងណាដេញដោលចុះឡើងបាក់ទៅពហុទេវាមនុស្សសានោះទៅសួរព្រះបាទព្រះលោកឆ្លើយចំមកប៉ុន្តែរឿងនេះខ្ញុំគ្រាន់តែសួរទៅអត្តវាទីទេណាមង្គលអសូរចាប់ពីពហុទេវារហូតដល់ខេមន្តមង្គបច្ច័យទៅជាគាថាមានប្រមាណគាថាគាថាណាខ្លះដែលពពុទ្ធគាថាដែលពពុទ្ធទួងសម្ដែងមានប្រមាណគាថាគាថាដែលទេពតាពោលសួរមានប្រមាណគាថាសូមវិសាជនីធម្មវេទីបានលើកសំណួរអំពីមង្គលអសូរទាំង38បញ្ជាក់អំពីគាថាគាថាពពុទ្ធសម្ដែងផ្ទាល់10គាថាតែមានគាថាមួយទៀតគឺទេពតាដោយទេពតាបានទូលសួរពហុទេវាមនុស្សសាអ្នកហ្នឹងគឺជាគាថារបស់ទេពតាហើយគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងទេក្រោយបន្ទាប់មកបានទេពពុទ្ធសម្ដែងគាថាទាំង10ដែលចែកលម្អិតទៅជាមង្គលគឺមាន38មង្គលសូមធម្មវិធីជ្រាប សាធុធម៌ពហុទេវានឹងមាន11គាថាតាមចម្លើយអត្តវាទីត្រឹមត្រូវហើយពហុទេវាមនុស្សសាចមង្គលាមានអញ្ចឹងទៅយងអកាំងកមាណានោះគឺមានជាគាថាដែលទេប្រាទូសួរព្រះតែមនុស្សនឹងទេប្រាកើតសេចក្តីសង្ស័យរកអ្នកធម៌ព្រះអង្គព្រះអង្គថាសេវនីជាភាលានាងបណ្ឌិតានញ្ញសេវនីពងជាចពងកតយានាងលៈខុសថាសលោកធម្មមេចិត្តតាំងយសនកម្មប្រទេសអសោកាំងវិរិយ៉ាងខេម៉ាំងបើគិតទៅជាមង្គលមាន38មង្គលបើអស់លោកទាំងអស់ចង់ជ្រាបថាតើ38មង្គល10គាថានេះគាថាទី1ទី2និងគាថាទី6មាន3មង្គលគាថាទី4ទី5ទី8ទី9ទី10មាន4មង្គលគាថាទី7មាន5មង្គលបូកសរុបទាំងអស់ក៏មាន38មង្គលក្នុង10គាថាហ្នឹងមិនដូចគ្នាទេគាថាតែសម្ដែងទៅមានមួយគាថាមាន3មង្គលមានតែ6គាថាទេហើយគាថាដែលសម្ដែងទៅហើយមាន5មង្គលមានតែ1គាថាទេគឺគាថាទី7នឹងថាកាយពីនេះ6គាថាទៀតសុទ្ធតែមាន4មង្គលទាំងអស់ឥឡូវនេះខ្ញុំចង់សួរអត្ថវាទីដែលសង្គ្រោះបុណ្យរបស់សម្ដេចតែចាត់ចែងធ្វើមិនចូលទៅក្នុងមង្គលមង្គលមួយណាហើយក្នុងគាថាណាមើលសូមឆ្លើយចំណងថែមតិចទៀតមើលសូមវិសាជនី កម្មវិធីដែលសម្ដេចកំពុងតែបំពេញចំពោះកតញ្ញូញោមប្រុសរបស់សម្ដេចនេះគឺចាត់សង្គ្រោះទៅក្នុងគាថាទី4ដែលមានពុទ្ធិកាសម្ដែងតមេត្តាបេតុឧបឋានៈសូមធម្មវិធីជ្រាប សាធុត្រឹមត្រូវហើយសម្ដេចក៏សពបរិយាស្អីដែរព្រោះចំហើយនឹងប៉ុណ្ណឹង នឹងឲ្យរកសេចក្តីចម្រើនជូនញោមទាំងញោមប្រុសញោមស្រីទាំងញាតិទាំង7សតានមេត្តាបេតោឧបឋានំពុទ្ធទារសសង្ឃហោអនាគលាចកម្មន្តាអេតាមង្គលមុតមង្គៀថាទី4នេះមាន4មង្គលទី1ទំនុកបំរុងញោមស្រីទី2ទំនុកបំរុងញោមប្រុស3សង្គ្រោះដល់កូនប្រកួតប្រកួត4 5នៃបាក់មិនឲ្យការងារមិនច្បូចច្បល់បើមានពេលសួរអត្ថវាទីឲ្យតដល់នេះអើបើពេលអត់ស្រួលទេអើបើថាវាល្មមមកចប់ហើយតែបើមកមកមកពី10ដែរនឹងចេញពីនោះមកធ្វើលអាក់លអួលផ្លូវព្រោះមកដល់នឹងភ្លាមទឹមភ្លាមតាំងពីម៉ោង2 10ទេបានវែងតិចជួបអត្ថវាទីមិនចង់ជួបពីណាទេកាយវាអត្ថវាទីនោះអាវិន័យវាទីក៏អីដែរឥឡូវសួរពីធ្វើការទំនុកបំរុងមេត្តាបិតានេះសត្វត្រីដូចម្ដេចតែប្រពុតឲ្យឈ្មោះតែមេត្តាបរោះដូចម្ដេចតែប្រពុតឲ្យឈ្មោះថាបិតាថាមេត្តាបិតានឹងបរោះនោះមានលក្ខណៈបែបម៉េចសត្វត្រីនោះមានលក្ខណៈបែបម៉េចមើលអត្ថវាទីឆ្លោយទៅនឹងបន្ថែមតិចទៀតមើលសូមវិសាជានេះ បាលេតិបុតតាំងបិតាបុរសឯណាដែលចិញ្ចឹមបីបាច់គ្រប់គ្រងកូនប្រកបដោយធម៌បុរសនោះឲ្យឈ្មោះថាបិតាស្ត្រីឯណាដែលរាប់អានកូនប្រកបដោយធម៌បុតតាំងមាននេតិតិមេត្តាធម្មតាទឹកចិត្តរបស់មេត្តាតែងរាប់អានស្រឡាញ់កូនដោយមេត្តាចិត្តដោយការរាប់អានប្រកបដោយធម៌ប្រមាណប៉ុណ្ណេះទាំងបបិតាទាំងពមេតាសូមធម្មវិធីជ្រាប សាធុជ្រាបហើយសិតតែប្រកបដោយធម៌ទាំងអស់បរោះណាដែលគ្រប់គ្រងកូនប្រកបដោយធម៌បរោះនឹងឈ្មោះថាពុកស្ត្រីណាដែលរាប់អានស្រឡាញ់កូនប្រកបដោយធម៌ឈ្មោះតែមេត្តាមើលមើលអធិប្បាយមើលអធិវិធីខ្ញុំចង់ដឹងពីធម៌អីដែលស្ត្រីគ្រប់គ្រងទៅឲ្យគេហៅតែម៉ែម៉ែពិតប្រកបនោះហើយធម៌ប្រមាណធម៌អីខ្លះរាប់ចំនួនមើលដែលបរោះនឹងគ្រប់គ្រងទៅមកចប់ត្រឹមត្រូវឲ្យគួរបោះឆ្នោតថាប្រកបជាឪពុកមែនមើលមើលមើលអធិប្បាយបន្ថែមនេះទៀតទៅវិសាជនេះ ក្នុងសច្ចធម៌ដែលបបិតានិងបមេតានឹងគ្រប់គ្រងបើយើងចែកទៅតាមសង្ឃហៈបិតានិងមេតាមានសង្ឃហៈ5ស្រោចទៅលើកូនប្រុសស្រីបើរាប់ទៅតាមព្រហ្មវិហារធម៌គឺមាន4ទៅទៀតប៉ុន្តែក្នុងគុណគេឲ្យរាប់ថា3ទី1វិសេសគុណទី2គឺឧបការៈគុណទី3គឺករុណាគុណគុណទាំង3នេះគឺបានន័យថាអធិគុណវិសេសគុណឧបការៈគុណនិងគុណទាំងប្រមាណនេះបានដល់ព្រហ្មវិហារធម៌4វិសេសគុណហើយគុណដែលយើងបីបាច់ថែរក្សាមានគុណឆ្អឹងសាច់សរសៃអការៈ32ជាដើមអានឹងបានដល់អធិគុណបើយ៉ាងក្នុងគុណនេះសូមរាប់ម្ដងទៀតអធិគុណវិសេសគុណឧបការគុណឧបការគុណបីបាច់ថែរក្សាបរាប់ទៅជាមេត្រាវាមាន5តែសម្រាប់បិតាមេតាស្រោចចុះទៅលើកូនហើយកូនដូចជាសម្ដេចឬក៏អស់លោកទាំងអស់ហ្នឹងដែលត្រូវជាបុត្រាបុត្រីជាដើមត្រូវគោរពដល់មេត្តាបិតាមាន5ទៅវិញដែរប៉ុន្តែមិនទាន់បានរាប់ទេគ្រាន់តែជូនធម្មវិធីដល់សក្ខេប៉ុណ្ណេះសូមធម្មវិធីជ្រាប សាធុអត្ថវិធីឆ្លើយមកហើយថាមានសង្ឃហៈធម៌មាន5វិហារធម៌អានេះបើយើងពោលឲ្យខ្លីមានព្រហ្មវិហារធម៌4សង្ឃហៈធម៌5ក៏ទៅ5បូកនឹង4 9តែម៉ែទាំងឪនោះគឺមានធម៌9នឹងចាប់ទៅពីមានតួនាទីជាពុកជាម្ដាយមកហើយមិនបានចឹងព្រោះមេត្តា5វិហារករុណា5វិហារមុទិតា5វិហារនិងឧបេក្ខា5វិហារនេះបើកាលណារៀបអាពាហ៍ពិពាហ៍រួចហើយមិនទាន់មានបុត្រទេមិនទាន់កើតទេធម៌ហ្នឹងនោះមេត្តាករុណាមុទិតាឧបេក្ខាបើកើតទៅតាមគណៈចិត្តរបស់វា ពេលមកបើភរិយាជ្រាបច្បាស់ដល់ឥឡូវមានតាគោគឺគាត់ចុះចាប់ប្តីសំនេះតែតែជំនុំជុំជាជាមួយប្តីឬស្វាមីដល់ឥឡូវខ្ញុំមានកូនអ្នកទាំងពីរនឹងកើតមេត្តាចិត្តអាណិតអាសូរការពារសុខភាពជូនភរិយានិងបុត្រឲ្យនៅក្នុងកៃនឹងជានិច្ចកាលលោកតើគ្នាថ្ងៃដែលកូនប្រតោចេញមកលឺសូរសំឡេងកូននឹងយំពេលនោះឯងអាណិតអាសូរព្រីវព្រួចក្នុងទឹកចិត្តស្រឡាញ់ក្រៃលែងស្រឡាញ់ធ្វេឡើងដល់ទៀតត្រូវកើតករុណាចិត្តរហូតដល់កូនចេះកលៈជានោះតើពេលនោះមុខឯតាចិត្តត្រូវកើតឡើងមកដល់ទៀតទួនទួនផ្អែមល្ហែមរហូតដល់កូនចេះជេរបន្ថែមទៀតសុទ្ធតែសំឡេងកូនអញវារស់ដល់អាហ្នឹងហើយមុខឯតាចិត្តក៏ទួនផ្អែមទៅតាមទស្សនភាពបច្ចុប្បន្ននៃគាត់ទៅរហូតដល់រៀបចំអាពាហ៍ពិពាហ៍មានគូស្វាមីភរិយាចែកទ្រព្យសម្បត្តិទៅកើតឧបេក្ខាចិត្តហើយសួរថាបើមានមេត្តាករុណាមុទិតាបេក្ខាប៉ុណ្ណឹងក៏គ្រប់គ្រាន់នៅទៅនៅទេព្រោះធម៌នេះមានឥទ្ធិពលធម៌ព្រហ្មវិហារធម៌ទាំងពួននេះគឺគេហៅថាធម៌របស់ប្រព្រំម៉ែឪទុកជាប្រព្រំរបស់កូនអ្នកដែលគេចង់កើតទៅជាព្រំដល់គ្នាអបមញ្ញាធម៌4ឬព្រហ្មវិហារធម៌4នេះនៅនោះធ្វើឈាមកើតទេព្រោះឈាមកើតឡើងពីមេត្តាអបមញ្ញាករុណាមុទិតាបេក្ខាអបមញ្ញាឬហៅថាព្រហ្មវិហារលោកកំចាត់បងនៅធម៌អីកុំចាត់បងនៅអកុសលទីតកៈទាំង4ដូចម៉ែឪយើងទេមេត្តាប្រចាំបងនៅជាបាបករុណាប្រចាំបងនៅវិហង្សាមុទិតាប្រចាំបងនៅអនភិរតិទេឧបេក្ខាប្រចាំបងនៅរាគៈអ្នកគួរដល់អស់គួរទាំង4នឹងតាមទៅជាម៉ែឪគ្រប់ព្រមពេញលេញបរិបូរណ៍កូននឹងមានវ័យជម្រៅហើយបន្ថែមសង្ឃព្រះសរុបទៅមាន9ហ្នឹងហើយជាតោហូមកនៅគុណជាបាបចូលគឺអីសម្រាប់ចង់ទូអត្តវិធីទៀតទៅជាទូហើយព្រោះរកមុខឲ្យឃើញសិនសត្វព្រៃដែលឲ្យឈ្មោះថាមានដាមានធម៌9គោលគឺព្រហ្មវិហារធម៌4សង្ឃធម៌5អញ្ចឹងកំចាត់បងនៅអកុសលវិតកៈ4ជាបាបមិនជាបាបកូនកូនរបស់អញកើតមកគឺអញស្រឡាញ់ពេញចិត្តក្រីក្រលបោកលបាក់តោយ៉ាប៉ុណ្ណាទៅត្រូវទៅចំកូនជាបាបមិនទៀតទៀតដោយកាយដោយវិការដោយចិត្តអាអ្នកវិរតេអញមិនស្អប់កូនអញអាអ្នកវិរតេគេប្រែថាមិនស្រឡាញ់មិនត្រេកអូរនឹងកូនមានហើយបើយើងមិនត្រេកអូរមិនយកកូននឹងសម្បត្តិចោលបើអញ្ចឹងវាបាក់អីបាក់មុខទីតាចិត្តគាត់ផ្លាត់ដល់ទៅឧបេក្ខាកំចាត់បងអីកំចាត់បងរាគៈតែក្រីក្រថាអាចចប់តាមចប់មានចឹងបានពុទ្ធសាសនានិយាយកតុលភញ្ញមនុស្សពីរនាក់នឹងកុបការីហើយនឹងកតញ្ញូកតវេទិតាខជាមនុស្សរកបានដោយកម្រហើយយើងគិតមើលទៅកម្រឲ្យណាថ្ងៃនេះមួយឆ្នាំមួយឆ្នាំកាលមិនដាច់ទេគិតថាកាលហើយពីនេះមិនឆ្នាំមួយឆ្នាំមិនដឹងប្រមាណម៉េចទេហើយមិនក៏ថាក្រក្រត្រង់គុណធម៌នឹងវាមិនកើតត្រូវវាមិនកើតត្រូវឥឡូវនេះខ្ញុំគ្រាន់តែបន្ថែមផ្នែកខាងមេត្តាបិតាប៉ុណ្ណឹងទេអញ្ចឹងញោមរបស់សម្ដេចតស៊ូលោកខទូលោកសម្ដេចពេញចិត្តកូនប្រកបដោយគុណធម៌ទាំង9កាលណាបើមានមេត្តាករុណាមុទិតាបេក្ខាកំចាត់បងនៅជាបាបអនភិរៈជាបាបវិហង្សៈអនភិរតិរាគៈឲ្យលោកបំផុសចិត្តយើងលោកនៅនឹងនៅលើមេត្តាករុណាមុទិតានឹងបន្ថែមសង្ឃៈធម៌5បាបានិយារេតិអប់រំព្រៀនបដៅកូនមកឲ្យធ្វើធ្វើបាបរហូតដល់កាយវាចាចិត្តចាំប្រមាណមិនឲ្យកូនប្រព្រឹត្តទេថាក្រីគ្រោះថ្នាក់អានេះជាក្តីទុកទោសបច្ចុប្បន្នដល់យ៉ាងនៃនវាសេនទេរៀបចំបដៅកូនឲ្យស្ថិតនៅក្នុងអំពើល្អគ្រប់ផ្នែកព្រៀនបដៅតាំងពីផ្ទាល់ចាស់ទុំបងប្អូនកូនក្មួយចាស់ព្រឹទ្ធាចារ្យបន្តបន្តសតាំងកថាពេលទេបដិបដាកូនឲ្យចេះចំណេះវិជ្ជាកសិកម្មគោរកកម្មវិជ្ជកម្មលុកចេញទិញចូលឯសពសារពើទាំងអស់រហូតដល់រៀបចំកូនឲ្យមានអាពាហ៍ពិពាហ៍ទៅតាមវងកូនសំរុំចែករំលែកទ្រព្យសម្បត្តិទាំងមានវិញ្ញាណអត្តវិញ្ញាណឲ្យកូនប្រុសស្រីរបស់គាត់ទៅតាមគាត់ធារបស់គាត់នេះចំណុចសួរច្រើនណាស់អត្តវិធីនៅយកអានេះអំពើល្អទេដែលមានដាបិតាធ្វើត្រូវប៉ុន្តែនិយាយពីការខុសឆ្គងហើយអត្តវិធីមិនរាប់គុណអត្តគុណវិសេសគុណអារាប់គុណមកឲ្យខ្ញុំស្ដាប់ខ្ញុំជាឲ្យគុណនៅសួរអត្តវិធីទៅមុខទៀតឥឡូវនេះក៏តោសួរតាមវែងនេះចោះមេត្តាបិតានឹងអធិប្បាយប៉ុណ្ណឹងឥឡូវខ្ញុំចង់សួរវិញបើមេត្តាបិតាទាំងលោកឪពុកទាំងអ្នកម្ដាយមានធម៌ទាំង9នេះ ហើយចុះកូនមានធម៌ប្រមាណវិញដែលធ្វើកិច្ចតបស្នងសងគុណវិញមើលអត្តវេទីឆ្លើយមកមើលសូមសាច់នេះ បពិតធម្មវេទីដែលចម្រើនកូនត្រូវមានសតបកិច្ចគឺកិច្ចប្រណិប័តខ5ចំពោះមេដាបិតាវិញសូមធម្មវេទីជ្រាប ណាធូ5ហ្នឹងអ្វីខ្លះសូមសាច់នេះ អាភរណៈកិច្ចករណៈកុលវង្សស្ថាបនៈទាយជាហបដិបច្ចនៈតេណានុបទានៈរួមស្មើនឹង5សូមធម្មវេទីជ្រាប សាធុជ្រាបហើយរាប់មកសុទ្ធតែបល័យមើលប្រែខ្លីៗតិចផងមើលសូមសាច់នេះ អាភរណៈកូនត្រូវបីបាច់ថែរក្សាចិញ្ចឹមមេតាបិតាឯកិច្ចករណៈគឺត្រូវទំនុកបំរុងចុងដើមនៅក្នុងទុរៈដែលគួរទំនុកបំរុងដល់គាត់3កោកលវੰស្ថាបនៈត្រូវរក្សាវងតកោគេក្រោមរតកកិត្តិយសគេឈ្មោះប្រណិប័តនៅកិត្តិយសរបស់លោកឪពុកអ្នកម្ដាយបួនជាយជាអបនិបរិជ្ជនៈគោរពប្រណិប័តសំគួរដល់នឹងការទទួលនៃមរតកទាំងពីរមរតកនៃកិត្តិយសទ្រព្យសម្បត្តិមរតកដោយចំណេះដឹងផ្សេងៗដែលធ្លាប់បានដល់ឲ្យយើងទី5ចក្ខណានុបទានៈបើដូចជាលោកគង់ដែលជាមហាបាតកត្រូវជាញោមប្រុសបានអនិច្ចកម្មទៅគឺលោកគង់ណយយឹងមានបច្ចុប្បន្ន84ព្រះវស្សាថ្ងៃនេះ99ថ្ងៃស្អែកគម្រប់ទី100សម្ដេចដឹកនាំរួមជាមួយញោមស្រីក៏ដូចជាបងប្អូនសង្គមគ្រួសាររហូតដល់រដ្ឋមន្ត្រីឯកឧត្តមអុកញ៉ាលោកជំទាវដូនជីតាជីទាំងអស់បានរួមចំណែកបច្ចេកទឹកចិត្តនៅក្នុងនេះឲ្យឈ្មោះថាកតបកិច្ចតគុណនិងសងគុណហើយសម្ដេចមិនមែនត្រឹមតែបំពេញភារកិច្ចក្នុងគ្រួសាររបស់តកោរបស់សម្ដេចប៉ុណ្ណឹងទេសូម្បីតែថ្នាក់ជាតិក៏សម្ដេចបានកសាងយ៉ាងច្រើនពិសេស4300ថ្លៃវត្តក្នុងប្រទេសកម្ពុជាដូចកំពង់ស្ពឺទីកន្លែងផ្សេងផ្សេងរហូតពិសេសគឺខេត្តកំពង់ចាមសូម្បីតែបិទវគ្គក៏ដោយក៏សម្ដេចទៅប្រពប្រទេសហើយសប្តាហ៍នេះកំពុងតែចាក់ដីនៅកន្លែងធ្លាក្នុង500ឡានទៀតកាលពី3ឆ្នាំមុនសម្ដេចជួយ6គីឡូដីចាក់ពីអង្គរបជ័យរហូតដល់ទៅធ្លាទៀតហើយសម្ដេចមានបតីក្រាលទឹកចិត្តដើម្បីជួយកសាងនៅវត្តបទុមវតីនោះមានកុដិសាលាជាដើមព្រមទាំងវត្តសម្ដេចនិងក្រោយភូមិវត្តសម្ដេចនេះមានតាំងពីជួយដល់ភូមិចាក់តាំងពីបេតុងដែលយើងមកផ្ទះពុកសបែងបើយ៉ាងឃើញតែច្រើនណាស់ហើយបើកវគ្គម្ដងម្ដងក្នុងខេត្តកំពង់ចាមសម្ដេចយាងទៅរហូតយាងទៅមិនដែលបានទាយបច្ច័យទាយលុយមកវិញទេច្រើនតំណមទេសនាបានមួយលានពីរលានដាក់ទាំងអស់សម្ដេចដាក់4 500ថ្ងៃនោះ1500ទៀតទៅបិទវគ្គនៅកន្លែងវត្តជេតនារាមបង្កប់ទីរួមខេត្តកំពង់ចាមហើយវត្តផ្សេងផ្សេងទៀត1000 2000 1000 2000គ្រាន់តែបានពីឯកឧត្តមលោកជំទាវឧបត្ថម្ភទៅសម្ដេចធ្វើបេសកកម្មដោយយកបច្ច័យផ្ទាល់មិនមែនជាបច្ច័យរបស់ក្រសួងមិនមែនបច្ច័យរបស់រដ្ឋទេគឺប្រទានបច្ច័យផ្ទាល់ដោយបច្ច័យបានដោយទឹកបានដោយអំណាចបច្ច័យចាស់ខ្លារបស់ឯកឧត្តមលោកជំទាវហ្នឹងក៏យកទៅបន្តដើម្បីជាតិនិងសាសនាពុទ្ធសាសនាវត្តអារាមឯជាតិនឹងកសាងដូចជាផ្លូវជាតិជាដើមលំលាក់តូនសខេតនិខេតប្រព័ន្ធផ្លៃប៉ុណ្ណេះអានេះគ្រាន់តែបញ្ជាក់មិនមែនត្រឹមតែតបគុណសងគុណចំណាយអនប្រពនាំតាយាយប្រគេនជូនដល់ញោមប្រុសតែប៉ុណ្ណេះផ្នែកនេះទេគឺសេចក្តីព្យាយាមរបស់សម្ដេចនេះច្រើនទំហំធំធេងណាស់សូមសខេបខ្លីប៉ុណ្ណេះសូមធម្មវិទ្យាជ្រាប ធុអធិប្បាយមកត្រឹមត្រូវហើយអធិវិធីមានធម៌សង្ឃៈ5សង្គ្រោះញោមប្រុសញោមស្រីវិញអញ្ចឹងបើគិតទៅមេដាបិតាមាន9កូនក៏មាន9ដូចគ្នាបានស្មើគ្នានឹងអញ្ចឹងហើយអត្តវិធីរៀបរាប់មកអញ្ចឹង5ហើយថែម4ទៀតប៉ុន្តែឬសូរកមើលមើលថែមតិចទៀតមើល4ក្នុងស្អីខ្លះរៀបរាប់មកមើលសូមសាច់នេះ 4នេះគ្រាន់តែបញ្ជាក់ដោយសង្ខេបសេចក្តីសង្ឃៈដែលអ្នកមានគុណមានមេត្តាករុណាមុទិតាឧបេក្ខា ហើយក៏4ដែរ ហើយកូនក៏យ៉ាងដែរ រាប់អានស្រឡាញ់បូជាពុកម្ដាយដោយមានមេត្តាចិត្តដែរ អាដោយមានសមាអាជីវៈ អាដោយមានសេចក្តីសន្តោស ដោយមានសេចក្តីមិនប្រមាទ អានឹង4ដែរ សូមធម្មវិទ្យាជ្រាប សាធុ។ អញ្ចឹងវាទល់យៈភាពគ្នាឲ្យត្រូវក្នុងតួនាទីជាកូន បើមានដាបិតាមាន9ហើយ កូនក៏ត្រូវមាន9ដូចគ្នា ដូចជាបតីរបស់សម្ដេចនិងបងប្អូនរបស់សម្ដេចហ្នឹង។ ទី1 សង្ឃៈធម៌5 ដោយបានបញ្ជាក់ទុកមកមិញនឹង ចិញ្ចឹមម្ដាយឪពុកវិញ ជួយធ្វើកិច្ចការងារធ្ងន់ស្រាលទាំងអស់ទៅ គាត់ធ្វើបង្កើតកកូលទាំងសងខាង ទាំងញោមប្រុសញោមស្រី ទៅរៀបចំទុកដាក់ មិនមែនស្រឡាញ់ទៅនេះពួនខាងនោះទេ ស្មៅគ្នាចេញ និងប្រណិប័តយ៉ាងណាដើម្បីសមរម្យជាអ្នកទទួលគេមរតកស្នងតកូលពីសំណាក់លោកឪពុកអ្នកម្ដាយ ដែលគាត់អនិច្ចធម្មអនិច្ចកម្មទៅហើយនោះ ពេលដែលគាត់រស់នៅក្តីអនិច្ចកម្មទៅក្តី ចាក់ចែងធ្វើបុណ្យចក្ខណានុបទានកម្ម ឆាកមហាបង្កកូលអភិសេកពុទ្ធរូបគឺបច្ច័យ4 តបស្នងសងគុណទាំងអនិច្ចកម្មទៅហើយ បន្ថែមលើនឹងទៅទៀត ត្រូវបំពេញការតបកិច្ចសន្តាសម្បទា ត្រូវញ៉ាំងគាត់ឲ្យដល់ព្រមដោយសិល5 សិល8 ឬក៏កុសលកម្មបត្តិ10ណាមួយដែលគួរគួរជានឹងសទ្ធាសម្បទា មានជំនឿសុខបំពេញបន្ថែមលើជំនឿរបស់គាត់ ចកៈសម្បទា បើគាត់ខ្វះទ្រព្យសម្បត្តិ យើងត្រូវបំពេញបន្ថែមនៅទ្រព្យសម្បត្តិទៅ បញ្ញាសម្បទា ត្រង់ណាដែលធ្វើទៅវខុសឲ្យត្រឡប់បោង យើងបំពេញបន្ថែមមកទៅធ្វើបែបនេះបានក៏យើងរួមមក។ នេះគឺធម៌តបស្នងសងគុណ តបដោយអីអមិសទាន សងដោយអីធម្មទាន តបស្នងសងស្នងគុណ នេះពាក្យចាស់ស្នងនឹងស្អី ធ្វើការជំនួស ដោយមហាបាតិកាយ៉ាងដែលគាត់នៅរស់ គាត់រែកចាប់គូអមកើតគាត់កូនទៅបុកអង្គដាំស្លជូនលើកជូនគាត់ ឧទាហរណ៍ថាបើគាត់លើកទទួលទៀនមិនកើតទេ យើងលើកជូនគាត់ចឹងទៅ អានឹងយ៉ាងប៉ុណ្ណដល់អតិអីទេ ផ្សេងនេះហើយដល់អាតោះមកឲ្យម៉ែ ឲ្យម៉ែលើកខ្លួនឯងទៅពីខ្លួនឯង កូនទៅពីបញ្ចុះបាន បើដល់លេបទៅរឿងអាតកូនលេបចែកកូនហើយ រឿងវាចឹង។ អញ្ចឹងអានេះជាកិច្ចការរបស់កូនប្រុសកូនស្រីទាំងអស់ សម្បទាធម៌4 សង្ឃៈធម៌5 សរុបមកកិច្ចតបស្នងសងគុណ។ ឧទាហរណ៍ដូចជាសម្ដេចដែលមានតួនាទីមានឋានៈប៉ុណ្ណឹងនឹង គឺជាកិច្ចលើកតកូលរបស់លោកហើយ ទាំងសងខាង ទាំងញោមប្រុសញោមស្រី មកជីវិតតកូលនឹងដែលមាននាទីប្រវត្តិរដ្ឋនឹងពីណាមក បើយើងគិតពីដើមរាជាគណៈជាន់ឯក ជាន់ឯកថ្នាក់ឯកមាន3 ប្រវត្តិរដ្ឋពោធិវាំងបឋមរិខិត ឥឡូវនេះថែមសងនាយករងមួយទៀត អរិទ្ធធំទៀតហើយ ព្រោះសិទ្ធឋានៈទៅមានតួនាទីជាសំកនាយកហ្នឹង។ បើកាលណាកូនមានតួនាទីប៉ុណ្ណឹង កូនហើយមិនបាច់ឲ្យមាសអីញោមទេ បានតែប៉ុណ្ណឹង អាញឹមមិនបាត់មាត់ទេ លោកឲ្យនៅច្រឡំមកញឹមទៀត ព្រោះលោកខុសឯងនេះធំប្លែកជាងគេ វាមិនខុសអី ការដែលពុទ្ធមេត្តាប្រាប់ទៅទេសនាប្រពុទ្ធមេត្តាអង្គុយញឹមដាក់តកូនភ្លេចស្លាប់ត្រកាដល់នៅវារឿងវាយ៉ាងដល់ដល់កន្លែងនោះទេ ប៉ុន្តែវាដូចជាសម្ដេចនឹងហ្នឹងហើយ។ កិច្ចតបស្នងសងគុណគ្រាន់តែមកដុំរងតួនាទីនេះឈ្មោះតតបគុណមួយ គ្មានណាធ្វើកើតទេ មានបុគ្គលណាដែលបានធ្វើអញ្ចឹង យកទៅជូនមេដាញោមប្រុសញោមស្រីឲ្យបានលឺនឹងវិជាទៅនៅប្រេក កូនអញហើយបានបពជាហើយ ឈ្មោះតធំធាត់ណាស់។ មិនត្រឹមតែប៉ុណ្ណោះ មាននាទីជាអ្នកដឹកនាំជាប្រមុខនៃសង្ឃក្នុងបរិជាណាចក្រកម្ពុជា អានេះគឺជាធាតុពិត នេះគឺបំពេញការតបកិច្ចនៅសង្ឃអ5 និងកម្ពុជាត4 ឲ្យញោមប្រុសញោមស្រីទៅទៀកចាក់ថា បើកូនឯងបានប៉ុណ្ណឹង ងាប់ទៅបាច់បាត់ភ្នែកចិត្ត បានសេចក្តីថាមិនទៅรู้ទេ ទៅថាគូហើយបានប៉ុណ្ណឹងមកហើយនោះ នឹងបតោជួយប៉ុណ្ណឹង អត្ថវិធីកិច្ចលោកបានប៉ុណ្ណឹងយកខ្លួននេះអត់ទេ តែទៀតអានេះនិយាយពីកូនកតញ្ញូកតវេទីហើយព្រះពុទ្ធសាសនាទេ កតញ្ញូនឹងបុព្វការីនេះបបាអូទុលភៈបុគ្គលបុគ្គលបបាអូមួយឆ្នាំមួយឆ្នាំវល់ម៉ឺនគូហើយ មិនគេថាបបាអូមើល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 បន្ថែមត្រង់ទៀតមើលអត្ថវិធីហើយកុំមួយម៉ាត់ហ្នឹងទៅ វាថាទៅស្កន់ជន់កណាគេហ្នឹងហ្មង មើលមើលបន្ថែមត្រង់ទៅទៀតទៅមិនដាច់នេះ។ បពិតធម្មវេទីឃ្លាសំណួរខាងចុងដែលបានបញ្ជាក់អំពីក្រមដែលគូការទូទាំងបរិជាណាចក្រកម្ពុជា24ខេត្តរាជធានីបើយើងគិតពីស្ថិតិក្រមនៅកំពង់ចាមម្សិលមិញ21រូបជុំវិញក្រមនៅមិនគាល់ការហើយមូលហេតុអីបានជាប្រាជ្ញថាក្រហើយបើកើតអពេញទឹកពេញដីប៉ុន្តែបើយើងពិនិត្យពាក្យថាក្រមួយម៉ាត់នេះក្រកិច្ចក្រកលក្រដឹងក្រយល់ក្រឆ្ងល់ថ្ងៃតោះបើចឹងយើងគិតថាក្រំតែមានមនុស្សមែនច្រើនមែនដោយធម្មវិទ្យាតិចប៉ុន្តែសារៈមនុស្សជាតិដែលកើតមកមានធម៌5ប្រចាំនៅមនុស្សជាតិកើតមកហើយនឹងមានធម៌5ប្រកបពីលើនឹងទៀតមុនមកកើតមកជាមនុស្សវាតតែមានធម៌5បើអត់មានធម៌5ទេมันអាចកើតមកជាមនុស្សបានទេវាប្រាជ្ញាឃ្លាតចេញអំពីសង្គមមនុស្សដល់ពេលបានមកជាមនុស្សហើយតកក់ធម៌5ហ្នឹង5នៃបាត់តទៅទៀតរហូតដល់ទៅជាយាមដូចដូនជីតាជីតដល់អីយ៉ាងដើមអានេះជាតែប្រណិប័តអីគេហៅថាធម៌សម្រាប់សង្គមមនុស្សហើយវាកម្រណាស់ពាក្យថាក្រនោះវាក្រដឹងតបគុណក្រដឹងតងគុណក្រដឹងដើម្បីពូជាគុណរាប់អានគុណជ្រះថ្លាចំពោះគុណវាក្រណាស់ក្រប៉ុណ្ណឹងទេឯក្របើយើងបថុជនវាក្រាស់ទៅដោយកិលេសក្រាស់ទៅដោយកាមម្ល៉េះហើយចិត្តរបស់បថុជននឹងវាធ្ងន់ធ្ងរណាស់ទៅដោយបថុជននឹងវាក្រាស់ទៅដោយសេចក្តីចំណងសេចក្តីប្រាថ្នាគ្រប់បែបគ្រប់យ៉ាងទាំងអស់ការរួចហើយមានតែទៀមទាទ្រព្យសម្បត្តិដើម្បីចម្រុងចម្រើនមានបានតទៅទៀតមិនគិតអាណិតអាតោនេះវាតិចតិចអ្នកដឹងតិចអ្នកតគុណតិចអ្នកតគុណណាបានជាលោកថាក្រនោះបានជាថាក្រវាពីរក្រទី1ទៅលើពុព្វការីក្រទី2គឺកតញ្ញូកតវេទីក្រដឹងក្រតក្រសក្របូជាបើយ៉ាងក្រំសខែខ្លីប៉ុណ្ណេះអំពីទំនួលរបស់ធម្មវិធីតូនធម្មវិធីជ្រាបភុឥឡូវនេះបន្ថែមបន្តិចទៀតប្រសូតឲ្យវែងតិចចុះមង្គលសោតនឹងតតែចាប់តាំងពីបុរាណកាលមកទួគ្នាបច្ចុប្បន្នសង្ឃឹមជាធ្វើបងអីក៏ដោយបងឆ្លងបញ្ចុះពីមាឆ្លងព្រះវិហារបងពុទ្ធាពិសេសបងឆាកមហាបង្សកោបងបច្ច័យ4បងឆ្លងគាត់ហើយទៅដល់ថ្ងៃថ្ងៃនិមន្តមកមុននឹងវេភ័ណ្ឌមន្តលោកតាហ្នឹងទី1គេយកមង្គលសោតហ្នឹងទៅសោតមង្គលសោតទៅសោតឆ្លងហើយធម្មចក្រមហាសម័យហ្នឹងគេមិនได้យកទៅសោតឆ្លងទេអាហ្នឹងអត្តវិធីចាំចាំស្រាប់ទំនួលហើយវាមិនបានជាអសីកលីករីមនន់ជុំការសពបូកលៀនហ្នឹងធម៌អមជាងធម៌មង្គលសោតហ្នឹងបានវាដល់ពេលថ្ងៃដែលគេដើរស្អែកហ្នឹងចាំមើលសម្រាប់រៀបចំនេះមន្តសោតអភិធម្មមួយយកមង្គលហ្នឹងពហុទេវានឹងមកឲ្យលោកសោតឆ្លងហើយអាចារ្យហ្នឹងតាំងរៀបទឹកសិលហ្នឹងមកសិលមានផ្លែឈើហ្នឹងពួតមានខ្ចីមានតាគៀលមានទុំមានយ៉ាយកមកដាក់ហ្នឹងហើយមានកូនស្គមហ្នឹងគេដាក់ព្រេងដាក់ម្សៅលើហ្នឹងតើវាមានប្រយោជន៍អីខ្លះហើយមង្គលសោតយកមកសោតឆ្លងមិនព្រមយកធម្មចក្រមហាសម័យវាអស្ចារ្យមិនជាទៀតទៅមង្គលសោតសូមឆ្លើយមកបដោះដល់ម្ដងទៀតមើលសូមវិសាច់នេះ បពិតធម្មវិធីអស្ចារ្យដោយយូរទៅតាមមង្គលសោតប្រកបទៅដោយបីដកទាំង3សូមធម្មវិធីជ្រាបប៉ុណ្ណេះសិន ជ្រាបហើយប៉ុន្តែវាមិនយល់ប្រកបទៅដល់បីដក3ហើយទីនៅបីដកវានៅកណាអភិធម្មបីដកនៅកណាហើយប្រកបទៅតាមបីដកនៅកណាមង្គលសោតខ្លីកញ្ញាចឹងមើលសូមវិសាច់នាថែមទៀតសូមរតនា ដោយមង្គលសោតនេះមានព្រះវិន័យក៏នៅក្នុងនឹងឯមានប្រសូតក៏នៅក្នុងនឹងមានអភិធម្មក៏នៅក្នុងនឹងបដកខសោតផ្សេងផ្សេងមកវិន័យសុទ្ធចឹងទៅអភិធម្មនឹងក៏សុទ្ធចឹងទៅឬក៏ខទាំងអស់ដែលវាមិនស្របគ្នាដូចជាមង្គល38មានគេថា10ដែលពុទ្ធបានសម្ដែង11ទាំងទេវតារួមមក11គេថានេះលាយដោយវិន័យផងលាយដោយប្រសូតផងលាយដោយអភិធម្មផងក្រំតិចដោយវិធីប្រពតខ្លីជូនប៉ុណ្ណេះម្ដងទៀតសូមធម្មវិធីជ្រាប អញ្ចឹងអត្តវិធីឆ្លើយមកទៅធម៌មង្គលសោតនេះប្រជុំបីដកទាំងបីចុះក្នុងហ្នឹង អសេវនាជាពាលាណាំងបណ្ឌិតាណាំងចសេវនាពោជាជាពោជានិយាណាំងឡាស់អានឹងសតន្តបិដកផ្នែកបតោវិន័យយោចសតតិតោសុភាសេតាជាជាកាគាថានិវិន័យវិដកខន្តិកតោបច្ចាសតាវិរិលៈដល់វិរិយ៉ាងខេម៉ាំងនិងអភិធម្មបើចឹងបតោនឹងខ្លីមែនប៉ុន្តែប្រជុំចុះទាំងបតោទាំងវិន័យទាំងអភិធម្មដូច្នេះហើយបានគេចូលចិត្តយកបតោនឹងណាប្រាជ្ញបរិជាបណ្ឌិតយកមកចងក្រងសោតតែមួយមេនឹងចប់ទាំងអស់ហើយសតបដ្ឋានសោតនិយាយទៅវាអភិធម្មគរិមនោនសោតនិយាយទៅពីចិត្តដែលមានជំងឺវាអត់តាក់ទងទៅនឹងវិន័យទៅនឹងអីសោះនិយាយតែផ្នែកប្រការម្ខាងអញ្ចឹងហើយបានជាយកមង្គលសោតនឹងមកសោតបន្ថែមបំពេញនៅក្នុងកិច្ចបុណ្យហ្នឹងម្យ៉ាងវិញទៀតបុរាណាចារ្យគេរៀបចំមានផ្លែឈើខ្ចីចាស់ទៅទៀលទុំហើយមានទឹកមកផ្សិលមានជើងស្គរដាក់ប្រេងម្សៅអីនោះបានសេចក្តីទៅចម្លងនោះគឺឆ្លងនៅអនុកាមោខៈអវិជ្ជោខៈពវោខៈចិត្តអោខៈឆ្លងនៅអនុ4ហ្នឹងព្រះពុទ្ធសាសនាទេវតាទូទូលោកទូគូរបស់ព្រះព្រះព្រះលោកឆោប្រសាទទាំងអស់ចង់ឆ្លងនៅសេចក្តីសុខបានដោយសារអីភ្លើងសុខសត្យាយៈសកតិអោខាំឆ្លងអោខៈពលគឺវលងដោយជំនឿវិរិយអ្នកទុកក៏មិនទេទេបើនរណាជប់ចង់ឆ្លងចាក់សេចក្តីទុកសេចក្តីជាយាមជាយាមបហានៈប្រធានជាដើមការលះបង់នឹងអំពើអាក្រក់ដែលហូរមកតាមកាយវិការចិត្តលះទៅបាននឹងសេចក្តីជាយាមទៅបញ្ញាយៈបរិសុទ្ធតិចង់ស្អាតបរិសុទ្ធទៅព្រះនិព្វានខ្លាចឲ្យទៅលើប្រាជ្ញាប្រៃវិចារណាអបមាទេមកអន្តវាំងមកអស់លោកទាំងអស់ចង់ឆ្លងភពបីគឺកម្មភពរូបភពអរូបភពត្រូវប្រកាន់អបមាទធម៌តពេធម្មាអបមាទមូលកាកុសលធម៌ទាំងអស់មានអបមាទឬកៃការមិនភ្លេចមិនស្លាប់ស្លាប់ដីស្លាប់សតិក្នុងការសិក្សាវិសូត្ររក្សាទានសិលភាវនាបានមកយកត្រឹមត្រូវនេះឈ្មោះតែឆ្លងភ្លើងទុកភ្លើងចលេះបានជាបុរាណបណ្ឌិតរៀបចំកម្មវិធីនឹងមកហើយសង្ឃៈធរកូននេះអត្ថវិធីខ្ញុំឃើញអត្ថកថាលោកពយល់ចេះសង្ឃៈធរទី5របស់កូនលោកកែថយៈកនន្តិទេសង្បតិជានង្កវ៉ាតយៈទីចតតជានងអនុបតិសាមិសង្ឃៈធរ5នេះកូនចៅទាំងអស់អក្សជានិងបុត្រដែលមានជីវិតទូទៅត្រូវរៀបចំធ្វើបុណ្យចក្ខណានុបទានជូនស្វាមីជូនញោមប្រុសតើជូនចាប់ពីថ្ងៃណាទៅអត្ថកថាលោកពយល់ទៅចាប់ពីថ្ងៃទី3បន្ទាប់ពីលោកអនិច្ចកម្មទៅចរិយៈទីវត្តកតោទាននឹងអនុបតិសាមិដែលហៅថាអនុបទានគេឲ្យឈាមដល់ពេកជនទាំងអស់ចាប់ពីគាត់ទទួលអនិច្ចកម្មថ្ងៃទី3រៀងរាប់រាប់ដល់ថ្ងៃទី7រហូតទាល់គ្នាថ្ងៃ100ឆ្នាំថ្ងៃអាចមានលទ្ធភាពធ្វើបានទាំងអស់អានឹងបញ្ជាក់សេចក្តីនៅក្នុងអត្ថកថាសង្គាលោកវិកសោតនឹងច្បាស់ណាស់ដូចជាសម្ដេចលោកបានចាក់ចែងនៅក្នុងពេលហ្នឹងគឺតាក់ទងទៅនឹងសង្ឃៈតទៅប្រាប់ហ្នឹងបើកូនណាបានបំពេញនៅការតបកិច្ចនេះកតញ្ញូកតវេទិតាធម៌ជាបុគ្គលដែលគេរកបានដោយងាយបុព្វការីណាប្រកបដោយគុណធម៌ទាំង9បុព្វការីនោះជាបុត្រដែលប្រុសស្រីទាំងអស់រកបានដោយងាយជាមនុស្សដោយសែនវិជ្ជៈបានជាពុទ្ធសាសនាគេចាត់ទុកលោកឪពុកអ្នកម្ដាយមិនគ្រាន់តែជាបុគ្គលមិនគ្រាន់តែជាទេវតាជាអរិយបុគ្គលទេជាអរហាបុគ្គលបានទៀតអានឹងខ្ញុំសូមបញ្ជាក់ខ្ញុំកណាខ្ញុំសូមបញ្ជាក់បន្ថែមទៀតក្នុងចាក់ក្នុងអង្គរបស់នាមមេតាបិតាមាន4ព្រហ្មាបុព្វទេវាបុព្វាចាអរណយាប៉ុន្តែបើក្នុងអត្ថកថាអភិធម្មលោកកែថាមេតាបិតាយើងប្រើអរហាសបាអរហាសពវិច័យ4យ៉ាងទី1អរហាសម្មាសម្ពុទ្ធោព្រះសម្មាសម្ពុទ្ធជាព្រះអរហន្តទី2អរហាបច្ចេកពុទ្ធោព្រះបច្ចេកពុទ្ធអរហាពោគឺព្រះអរហន្តទី3អរហាសាវកោអកតាវៈរបស់ពុទ្ធទាំងអស់ចាត់ទុកជាអរហាបុគ្គលដែរទី4អរហាមេតាបិតាចៈម៉ែឪយើងក៏ហៅថាអរហាដែរតែសូមបញ្ជាក់កុំឲ្យច្រឡំអរហារបស់ពុទ្ធបច្ចេកពុទ្ធព្រះអរហន្តអរហានឹងប្រែតែគ្មានទីកាត់គ្មានទីកំបាំងប្រែតែព្រះអរហន្ត ប្រែថាអ្នកមិនធ្វើបាបក្នុងទីស្ងាត់រីឯអរហសព្ទសម្រាប់ប្រើមេតាបិតានេះប្រែថាអ្នកគួរទទួលនៅទេយភាពគោរពទទួលនៅទេយធម៌ពីកូនប្រុសស្រីអ្នកណាធ្វើចំពោះអរហមេតាបិតានេះអ្នកនោះនឹងបានឡើងឋានសួគ៌ដូចធ្វើនឹងចក្រណាយរបស់គាត់ដូចគ្នានឹងសូមចាំទុកទៅហើយអរហសព្ទនេះគឺកលៀបតិចនៅក្នុងដីកាអភិធម្មនោះលោកបញ្ជាក់ទុកមកអញ្ចឹងអាចប្រើបានដល់ម៉ែឪប៉ុន្តែមិនមែនអរហាឆ្ងាយចាក់កលេសទេព្រោះលោកមានប្តីមានប្រពន្ធប្រែមកតែអ្នកគូអញ្ចឹងអរហាសព្ទនេះជាប្រែបាន10បែបអស់តែបាន10យ៉ាងអរហាសព្ទប្រមាណហ្នឹងសូមបញ្ជាក់ប្រកេននឹងទូជូនមកប៉ុណ្ណេះហើយខ្ញុំល្មមប៉ុណ្ណឹងក៏អត្តវាទីល្មមប៉ុណ្ណឹងឥឡូវនេះទូអត្តវាទីបន្ថែមទៅឲ្យចប់ប្រសូតចុះចប់ប្រសូតចុះឥឡូវសួរទៅរកនិយាយវិញប្រសូតបីដកនេះមាន21000បឋមខណ្ឌបើរួមឲ្យខ្លីតែមួយម៉ាត់នៅត្រង់ពុទ្ធិកាថាដូចម្ដេចសូមវិសាចនា កុសលតោបសម្បទាការបោតព្រមនៅការបំពេញកុសលទាំងបល័យទាំងប្រែដោយនិខេបបត្តិខ្លីជូនមកប៉ុណ្ណេះសូមធម្មវិធីជ្រាប សាធុកុសលតោបសម្បទាប្រែមកតែញ៉ាំងកុសលឲ្យដល់ព្រមនៅកុសលធម្មវិអត្តវិទ្យាគ្រាន់តែប្រធានបទឆ្លើយនេះបើត្រូវសួរពាក្យកុសលនេះ2ម៉ោងកន្លះទៀតរកកន្លែងចប់ទៅទេពាក្យដែលអត្តវិទ្យាឆ្លើយមកនោះកុសលនេះព្រោះកុសលនេះបើយើងគិតចែកទៅជ្រៅណាស់វែងណាស់បើចែកទៅតាមភូមិគេហៅកាមាវចរៈកុសលរូបាវចរៈកុសលអរូបាវចរៈកុសលនិងលោកុត្តរៈកុសលអានោះបើចែកទៅកុសលបើចែកទៅភូមិកាមាវចរៈភូមិរូបាវចរៈភូមិអរូបាវចរៈភូមិលោកុត្តរៈភូមិបើចែកទៅជាចិត្តកាមាវចរៈចិត្តរូបាវចរៈចិត្តអរូបាវចរៈចិត្តលោកុត្តរៈចិត្តអានោះច្រើនណាស់សួរអត្តវិធីពាក្យនឹងសម្បូរបាត់ហើយទទួលចឹងឲ្យនិយាយចាចាំចេះ ត្រូវការទូទៅក្រោយនឹង 21000បឋមខណ្ឌរួមមកឲ្យចេះធ្វើបុណ្យចឹងបន្តអីចឹងទៅបុណ្យមកចូលចាប់មគ្គផលជាមួយសម្ដេចហ្នឹងឈ្មោះតែចេះសូតន្តបិតាហើយបើចឹងសូតន្តបិតាកាវៈសានេការបញ្ចប់នៅកពីសូតន្តបិដកទាំង5ខ្ញុំបកករណាខ្ញុំសូមអភិវឌ្ឍបន្ទាន់កាយក្រាបថ្វាយបង្គំព្រះនាគកថាទាំង4ព្រះអង្គស្វាត់ជាយបត់ប្រសូតរលាក់រលែកចែកជូនញាតិញោមឲ្យបានព្រមព្រមគ្រប់ព្រះអង្គទៅអ កាំងវេ ស